សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញបងប្អូននៅអឺចង្ក្រានអត់ផ្សែងបងប្អូនថ្ងៃនេះមកបញ្យល់លម្អិតអំពីអឺការបឺតផ្សែងមកវាបងប្អូនចង្ក្រានវាមានពីរជាន់បងប្អូនមានពីរជាន់បងប្អូនមើលជាក់ស្ដែងនោះនេះខាងក្នុងមានរន្ធណាបងប្អូនមានរន្ធវាបឺតខ្យល់ចូលពីក្នុងនេះបងប្អូនបឺតចូលក្នុងនេះហើយវាចូលពីក្រោមទៅឆេះខ្ជូងបងប្អូនហើយផ្សែងវាបឺតចូលរន្ធកិនគៀនបងប្អូននោះអារន្ធក្រោមផ្សែងផ្សែងបឺតចូលទៅចេញទៅវិញអារន្ធលើបងប្អូន ចេញវិញអារុនលើហ្មងអារុនអារុនខាងលើនោះវាចេញខ្យល់មកវិញអញ្ចឹងវាកាត់ផ្សេងទៅជាកេះវិញបងបងប្អូនចង់ដឹងជាក់ស្ដែងថាវាផ្សេងឬអត់ជាមួយខ្ញុំដាក់ស្មៅឲ្យមើលបើសិនជាចក្រានធម្មតាយើងដាក់អានេះពីលើទៅវាហុយហ៎បងប្អូនចាឥឡូវខ្ញុំដាក់ឲ្យមើលបើសិនជាវាហុយវាអត់វើទេបងប្អូនចាំមើលនេះចាំមើលតើវាហុយដែរឬទេបងប្អូនវាអត់ហុយទេបងប្អូនគឺវាបឺតផ្សែងចូលទៅខាងក្នុងណា ធម្មតារបស់របស់ស្រស់អញ្ចឹងដុតទៅវាវាផ្សែងបងវាផ្សែងតែវាបឺតចូលក្នុងបងឃើញអត់បឺតទេបងវាបឺតផ្សែងចូលទៅក្នុងហើយអត់មានហុយទេបងមានហុយបន្តិចអត់មានហុយទេអាហ្នឹងស្មៅស្រស់អត់មានហុយទេបងបងប្អូនឃើញជាក់ស្ដែងនោះខ្យល់វាចេញមកបងនេះវាបឺតវាចេញវិញបឺតផ្សែងចូលចង្ហាយវាថាក់វិញគឺឆេះចឹងបងណាណាដូចកេះបង ឈើអត់តែឆេះប៉ុណ្ណេះហើយឈើមិនសូវស្ងួតល្មមល្មមអីឆេះទាំងអស់បងអស់អស់ប្រភេទស្រស់ស្រស់អីយើងហាលអត់ស្ងួតដុតឆេះទាំងអស់បងដាក់លើឈើក៏ឆេះដែរបងវាបឺតខ្យល់ចូលវាចេញវិញជាគះបងអញ្ចឹងវាមានផ្សេងទេខ្ញុំខ្ញុំដាក់ធៀងលហុងឲ្យមើលមិញ7 យើងដាក់តែម្នេះគេឆេះបានយូរដែរបងនេះតែធៀងលហុងប៉ុណ្ណេះមើលបើសិនជាចក្រានផ្សេងឃើញផ្សេងបងអានេះអត់មានផ្សេងទេបងមួយជាក់ស្ដែងដាក់មួយទៀតឆេះខ្លាំងមែនទេប៉ុណ្ណឹងក៏ឆេះបានយូរដែរបង ទេចុះគ្នាយើងនោះជិះយើងមិនបានតាមដានគ្នាយើងដែរ អត់មានផ្សេងទេ ដូចតែយើង បងមើលជាក់ស្ដែង មើលមកធ្លាប់យើង ទេអំដា ឃើញវាថាក់ខ្យល់ចេញមកអត់បងនោះ រួចទៅរួច អាហ្នឹងខ្យល់ខ្យល់ចិត្តថាក់ជាគះចេញមកឆេះដល់គះចឹង បាទយកបន្តមិនចេញអត់រើក្មេង